ខ្ញុំអរតនាសូមគោរពជំរាបសួរលោកអ្នកដែលកំពុងទស្សនាការផ្សាយផ្ទាល់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ Veritas AZ ព័ត៌មានដំបូងនេះស្ដីអំពីសន្តិអាសនៈបន្តគ្រប់គ្រងហេរ៉ាញ់វត្ថុដល់អសបនៅហ្គាហ្សាអ្នកសង្កេតការណ៍អចិន្ត្រៃយ៍របស់សន្តិអាសនៈប្រចាំនៅអង្គការសហប្រជាជាតិលោកអគ្គអភិបាល Gabriel Gaza បានបញ្ជាក់ថាសន្តិអាសនៈនឹងបន្តរួមចំណែកដល់ទីភ្នាក់ងារជំនួយនិងការងាររបស់អង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីនហើយសង្កត់ធ្ងន់លើទូនាទីដ៏សំខាន់របស់ស្ថាប័ននេះក្នុងការដោះស្រាយវិបត្តិមនុស្សធម៌នៅតំបន់ Gaza.នៅពេលដែលសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅតែបន្តហើយបានសម្លាប់និងបំផ្លិចបំផ្លាញនៅតំបន់កាហ្សាសន្តិអាសនៈបានសន្យាថានឹងផ្ដល់ការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុដល់ទីភ្នាក់ងារជំនួយនិងការងាររបស់អង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីននៅតំបន់ជិតបូព៌ាហើយបានលើកទឹកចិត្តដល់អង្គការសហប្រជាជាតិទាំងអស់ក៏ដូចជារដ្ឋសមាជិកនានាឲ្យបន្តរួមចំណែកគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់មនុស្សធម៌សំទោសប្រឹងប្រែងមនុស្សធម៌របស់ទីភ្នាក់ងារនេះទីភ្នាក់ងារជំនួយនិងការងាររបស់អង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីនត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1949ដើម្បីផ្តល់ជំនួយសង្គ្រោះផ្តល់សេវាសុខភាពនិងសេវាអប់រំសម្រាប់ប្រជាជនប៉ាឡេស្ទីនដែលបានបាត់បង់ផ្ទះសម្បែងនិងមធ្យោបាយចិញ្ចឹមជីវិតរបស់ពួកគេក្នុងអំឡុងសង្គ្រាមអារ៉ាប់អ៊ីស្រាអែលហើយមូលនិធិនេះត្រូវបានបរិច្ចាគស្ម័គ្រចិត្តក្រោមការត្រួតពិនិត្យកាលពីដើមឆ្នាំនេះក្រោយពេលអ៊ីស្រាអែលបានអះអាងថាបុគ្គលិក12នាក់ក្នុងចំណោមបុគ្គលិក 13,000 នាក់ជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហាម៉ាស់អំពីភវកម្មនៅថ្ងៃទី7ខែតុលាការចោទប្រកាន់របស់អ៊ីស្រាអែលនេះបាននាំឲ្យម្ចាស់ជំនួយចំនួន16ប្រទេសរួមទាំងសហរដ្ឋអាមេរិកផ្អាកផ្ដល់មូលនិធិរបស់ពួកគេដល់ទីភ្នាក់ងារនេះទោះបីជាយ៉ាងណាក៏ដោយមនុស្សជាច្រើនរួមទាំងសហភាពអឺរ៉ុបនិងអាល្លឺម៉ង់ផងដែរបន្តការបរិច្ចាគដោយផ្អែកលើវិបត្តិមនុស្សធម៌នៅតំបន់កាហ្សាប៉ុន្តែមកដល់ពេលនេះស្ថានីយ៍បានអះអាងថាប្រភពមូលនិធិនឹងគ្មានទៀតទេហើយសកម្មភាពមនុស្សធម៌របស់ពួកគេអាចបន្តត្រឹមតែខែសីហាតែប៉ុណ្ណោះមន្ត្រីសន្តិអាសនៈបានលើកឡើងថាកិច្ចការងាររបស់សន្តិអាសនៈគឺដើម្បីសន្តិភាពលោកអភិបាលប៉ូរីឆាតហ្គាឡាហ្គើរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋនិងអង្គការអន្តរជាតិបានថ្លែងការពិភាក្សាថ្មីៗនេះថានយោបាយការទូតរបស់សន្តិអាសនៈគឺមិនដែរចូលខាងណានោះទេប៉ុន្តែតែងតែធ្វើការដើម្បីបុព្វហេតុនៃសន្តិភាពនេះបើតាមការរាយការណ៍របស់ Vatican News លោកអគ្គអភិបាលបានថ្លែងការពិចុងសប្តាហ៍នៅក្នុងកម្មវិធីមួយថានយោបាយការទូតរបស់សន្តិអាសនៈគឺដើម្បីតែបុព្វហេតុសន្តិភាពហើយមិនចូលរួមសំទោសហើយមិនចូលទៅខាងណាដាច់ខាតដោយសារតែនរណាក៏ជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់លោកបានឲ្យដឹងថាបបិសោតនៃទំនាស់ជាភាកច្រើនប៉ះពាល់ដល់សន្តិភាពហើយចេញពីវប្បធម៌ភាសានិងជនជាតិប៉ុន្តែសម្រាប់សន្តិអាសនៈទោះបីជាភាសាឬក៏ជាជនជាតិណាក៏ដោយគឺនៅតែជាកូនចៅរបស់ព្រះជាម្ចាស់ដូច្នេះហើយទើបបានមានកោជំហររបស់សន្តិអាសនៈបដិញ្ញាចិត្តយ៉ាងមុតមមបញ្ចប់ចំនួនដែលកំពុងបន្តនៅអ៊ុយក្រែននៅប៉ាឡេស្ទីនអាជាបេសង់មីយ៉ាន់ម៉ាអេតូពីសូយូសូដង់និងយ៉េម៉ង់និងគ្រប់ទីកន្លែងទាំងអស់ដែលមានទំនាស់លោកអគ្គអភិបាលបានបញ្ជាក់យ៉ាងច្បាស់ថាសន្តិអាសនៈនៅតែតែងតែផ្ដោតលើគោលនយោបាយផ្សះផ្សានិងលើកកម្ពស់សន្តិភាពគោរពបរិស្ថានអន្តរជាតិនិងសិទ្ធិមនុស្សជាមូលដ្ឋាន
សម្ដេចបាបចាត់លោកកាលីណាល់ចូលរួមធម្មយាត្រាសន្តិភាពនៅអ៊ុយក្រែនសម្ដេចបាប Francisco បានចាត់លោកកាលីណាល់ Petro Parolin នាយករដ្ឋមន្ត្រីនៃសន្តិអាសនៈជាអ្នកតំណាងរបស់ទ្រង់ចូលរួមកម្មវិធីធម្មយាត្រាសន្តិភាពដែលរៀបចំឡើងដោយគ្រីស្ទបរិស័ទកាតូលិកនិងអន់តូដកនៅអ៊ុយក្រែនវត្តកងញូសមរិកាថាលោកកាឌីណាល់នឹងចូលរួមកម្មវិធីនោះដែលក្រុងធ្វើនៅថ្ងៃអាទិត្យទី21ខែកក្កដានៅទីសក្ការៈឋានបូជាមួយកន្លែងភៀកខាងជើងនៅអ៊ុយក្រែននៅទីនោះស្ថិតនៅក្នុងក្រុងប៊ឺឌីឈាវដែលកំណត់ជាផ្លូវការថាជាទីសក្ការៈបូជានៅអ៊ុយក្រែនតាំងពីឆ្នាំ2011សប្តាហ៍ថ្ងៃនេះគឺជាពេលវេលាដ៏សោកសៅបំផុតហើយក៏ជាពេលដែលមនុស្សជាតិកំពុងតែទទួលរងនៅអំពើហិង្សាដែលបណ្ដាលមកពីសង្គ្រាមកាន់តែអាក្រក់ទៅអាក្រក់ទៅដូច្នេះហើយបានជាសន្តិសញ្ញាផ្ដល់តម្លៃបំផុតនៅក្នុងសកម្មភាពនានាដើម្បីធានារក្សាគុណតម្លៃសន្តិភាពសម្ដេចបាបបានព្យាយាមលើកទឹកចិត្តអ្នកចូលរួមទាំងអស់ក្នុងព្រឹត្តិការណ៍នេះអធិដ្ឋានសម្រាប់ប្រទេសអ៊ុយក្រែនទាំងមូលនិងលោកជង្គង់សូមអង្វរម្ចាស់ស្ត្រីនៃសន្តិភាពដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននិងនៅគ្រប់ផ្នែកនៃពិភពលោកអង្គការសហប្រជាជាតិថ្កល់ទោសអំពើហិង្សានៅប្រទេសហៃទីអង្គការសហប្រជាជាតិកំពុងថ្កល់ទោសអំពើហិង្សាបង្កឡើងដោយក្រុមទំនើងដែលកំពុងតែកើនឡើងនៅក្នុងប្រទេសហៃទីនិងគាំទ្រដល់បេសកកម្មរក្សាច្បាប់និងសណ្ដាប់ធ្នាប់របស់ប៉ូលីសហ្គែនចំនួន200នាក់ដែលបានបញ្ជូនទៅហៃទីដើម្បីនាំមកនូវសន្តិភាពនិងស្ថិរភាពដល់ប្រទេសមួយនេះហៃទីបានអង្វរយ៉ាងទទូចនិងលំបាកឲ្យសហគមន៍អន្តរជាតិជួយស្ដារស្ថានភាពដ៏អាក្រក់របស់ពួកគេហើយធ្វើអ្វីមួយដែលជាក់ស្ដែងទាំងការប្រយុទ្ធប្រឆាំងនិងកាត់បន្ថយលើស្ថានភាពក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានចេញសេចក្តីសម្រេចមួយដោយថ្កល់ទោសចំពោះក្រុមហន្តរាយដែលកើតឡើងលើប្រទេសបង្កដោយក្មេងទំនើងតាមដងផ្លូវដែលកំពុងតែគ្រប់គ្រងមួយផ្នែកធំលើរដ្ឋធានីប៉ាំងអូប្រាំងពួកគេកំពុងតែបន្តបេសកកម្មនយោបាយរបស់ពួកគេនៅក្នុងប្រទេសហៃទីរហូតដល់ថ្ងៃទី15ខែកក្កដាឆ្នាំក្រោយក្នុងគោលបំណងសម្រាប់សម្រួលដល់ការបោះឆ្នោតប្រធានាធិបតីដោយសេរីនិងយុត្តិធម៌ស្ថានភាពនិងសណ្ដាប់ធ្នាប់របស់ប្រទេសបានដំក្បាលចោះបន្ទាប់ពីប្រធានាធិបតីបានធ្វើឃាតកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2021ហើយសភាពការក៏ធ្លាក់កាន់តែអាក្រក់ទៅអាក្រក់ទៅជាបន្តបន្ទាប់នាយករដ្ឋមន្ត្រីថ្មីលោក Gary Conil បានប្រាប់អង្គការសហប្រជាជាតិប៉ូលីសហ្គែនយ៉ាគឺជាខ្សែជីវិតដ៏សំខាន់និងដំណើរការបោះឆ្នោតប្រជាធិបតេយ្យដ៏សំខាន់ដែលប្រកបដោយភាពស្មុគស្មាញនិងលំបាកព្រមទាំងជួយចាប់បំផុតលោកដានីជាទីមេត្រីសម្រាប់បទវិចនកថារបស់យើងនៅថ្ងៃនេះស្ដីអំពីធនធានទេសចរមានលើសពីប្រាសាទវិស័យទេសចរនៅកម្ពុជាមានលើសពីប្រាសាទបុរាណនិងប្រៃធម្មជាតិប៉ុន្តែមកដល់ពេលនេះផលិតផលដែលគេឃោសនារួមទាំងស្ថាប័នពាក់ព័ន្ធដែលធ្វើគឺភាគច្រើនធ្វើតែលើប្រាសាទនិងធម្មជាតិខណៈដែលវិស័យផ្សេងទៀតហាក់មិនសូវផ្ដោតសំខាន់ក្រៅពីនោះគឺមានក្រុមអ្នកអង្គុយរិះគន់ជន់ពន្លិចតែម្ដងស្ថាប័នណាក៏ដូចជាស្ថាប័នណាដោយរួមទាំងបណ្ដាអ្នកផ្សព្វផ្សាយដែលមានឥទ្ធិពលនៅលើបណ្ដាញសង្គមគឺនិយាយតែលើប្រាសាទបុរាណនៅលើតែរមណីយដ្ឋានធម្មជាតិនិងទីកន្លែងនានាជាដើមប៉ុន្តែដោយឡែកអំពីសេវាកម្មហាក់ដូចជាមិនសូវនិយាយច្រើនហើយមិនតែប៉ុណ្ណោះនៅមានក្រុមអ្នករិះគន់និងក្រុមឆ្លៀតឱកាសនិយមសេវាកម្មនេះសំខាន់ណាស់
ប៉ុន្តែយើងខ្វះខាតក្នុងការនិយាយហើយពលរដ្ឋភាគច្រើនក៏មើលស្រាលនិងឲ្យតម្លៃទាបទៅលើសេវាកម្មនេះផងដែរអ្នកខ្លះមិនត្រឹមតែផ្ដល់តម្លៃដល់សេវាកម្មនោះឡើយប៉ុន្តែឆ្លៀតឱកាសដើម្បីយកសេវាកម្មនេះប្រែក្លាយជាប្រយោជន៍ខុសទំនោងដែលនាំឲ្យអ្នកទេសចរជាតិនិងបរទេសខ្លាចរអាសម្រាប់សេវាកម្មវិញបើនិយាយច្រើនឃើញមានសេវាកម្មម្ហូបអាហារដោយមានម្ហូបនៅហាងនេះហាងនោះជាច្រើនប៉ុន្តែมันផ្ដោតលើតម្លៃហើយពេលខ្លះឃោសនានោះក៏មួយចំនួនក៏ខុសពីការពិតទៀតផងអ្នកផ្សព្វផ្សាយនិយាយបែបនេះប៉ុន្តែនៅពេលដែលទៅដល់ជាក់ស្ដែងគឺហាក់ដូចជាបំភ្លឺបំប៉ោងខុសពីការពិតនោះហើយគឺជាការផ្សព្វផ្សាយបោកឆ្នាំងបាយវិស័យទេសចរវិស័យទេសចរមានច្រើនណាស់ក្រៅពីប្រាសាទបុរាណរមណីយដ្ឋានធម្មជាតិម្ហូបអាហារការស្នាក់នៅសូម្បីតែភាសារបៀបរបបនៃការរស់នៅសេចក្តីថ្លៃថ្នូរភាពស្មោះត្រង់សុជីវធម៌គុណធម៌ក៏ជាធាតុផ្សំដ៏ចម្បងដែលគួរយកចិត្តទុកដាក់ប្រសិនបើចង់ឲ្យវិស័យទេសចរមានខ្លាំងឡើងចំណុចពិសេសមួយទៀតដែលសំខាន់សម្រាប់វិស័យទេសចរនោះគឺទេសចរមិនមែនជារបស់នរណាម្នាក់ផ្ដាច់មុខនោះឡើយហើយការធ្លាក់ចុះឬការឡើងនៃទេសចរជាផលប្រយោជន៍របស់ដែលមានផលរបស់វាមិនមែនបានតែលើមន្ត្រីបានតែលើអ្នកដែលដឹកនាំស្ថាប័នណាមួយនោះទេគឺវាប៉ះពាល់ដល់គ្រប់គ្នាដូច្នេះល្មមនាំគ្នាយល់និងប្រុតដៃគ្នាដើម្បីកែលម្អឡើងវិញលោកលោកស្រីនិងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានប្រចាំថ្ងៃរបស់យើងបានឈានចូលដល់ទីបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ខណៈនេះដែរខ្ញុំបាទរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube RVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម